นะโมตัสสะภิกขะเวเตาอะระหะเตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวเตาอะระหะเตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวเตาอะระหะเตาสัมมาสัมพุทธัสสะสมเลิกหัตถาประนมปองกุมกรุบรุมลึกนักตอลคุณพระดมินปนเพะกวนอรหันตะสัมมาสัมพุทธะพร้อมทั้งคุณพระธรรมนั้นคุณพระสงฆ์ดาวิสิกริกรุปดสังขัยแบบคลายปัญญาดำไปการการจำรานจิปโอเจดอลเยดอลตาดอลาจาเตียนิสราทัพปไดสมัยเตียนประเทศปนังยิวกัตโยกมอิมีนอุปสรรคกมอิมีนกรุธนะมัวไม่พยาตันอันกรอจึงอือชื่อเปียดเปียดเปียนละหัดละไฮชื่อใดชื่อจึงชื่อสบายชื่อขบงชื่อตะไซชื่อตะส่งชื่อลงชื่อตะกี้โป่งปองกองปอกอโลกไก่วโลกเปรียคลงใส่ใบทั้งไงตึกนมไปตึกนมแอมลือเชียมลือพลันลือสกอบ่อเวียเจี๊ยจะยาวชิงไงปีรูปเรียงกายโยมเย็ดตังอ้อสมัยบ้านอายุเอาไว้เวรหายกำเอาวงเวียนวงวันโต้สิกระไดปรัชนาบรรทบอัมปีปอดนามาสการนิตรนึงตรีลือกยกนึกประทอดเตสนาหมกทลาทลายสมแตงใจจูนดอลยิบสันตานไงแนเมียนกัตโยกปงควบานมโจลขนมไดปรีจึงกาดันเมียนตำนำตอกตรุกตรลแต่งใจก็เสียนะพี่ตามระบายนะเรื่องก็สตันนั่งระบายเชียงเกตุทางอาธรรมาคือนำจู่นั่งละมองนะแล้วไงนะเมียนเวียธนาบางเคยจำกาตำนำก็สตันนั่งเสียไรบอนได้โยมเย็นกำปองทเวบตามสดับมือชมัวกรรมวิธีบอนก็ดูจิสันตระกทาลูกรูจ้าทลาทลายสมแดงไปเจ้าเมานั้นเวียเมียนหายเวียนกรรมวัดเท่าทุ่งเชียงเก๋คือกัตติยูนั่งทำรองตัวไปเจ็บปอนชาพองจำรานประจุนพองประจายบุญพองปืนสตาพองปันตะโกลบ่มนองทุ่งคือกอนเธอเอามาตายเอาอย่างปกบัดเอาชนะเวียนเจ็บปอนกัตติยูกรอนตะกาเธอนั่งเว็บไพลคเนียเนี่ยคลาตะกงเป็นเธอปอนชาเนี่ยคลาเป็นเธอประจายบุญจุนไม่เออเนี่ยคลาคิดถือบนจำรานประจุนเนี่ยคลาคิดถือบนชีวิตเตียนเนี่ยคลาคิดถือบนจานสกรีโซดเนี่ยคลาดักท่าบนกัดติยูกตะเวตีเวียนนึกตะครองโกนจังดังก้นจุ่มพวงเมตตาใบดาสันตระกถาก็เป็นเจียติดโยมสิกดายในสังขารปานธาเตียอีเปกึ่งกองสาวอันอันอัมสัมขมมลขมกรมรจนมาปอนจูมาปอนตำรวจตาตัวจิตตัวตาเลียยเลียแต่สลับแต่หายยื้อหมดตื่นก็สอนเตอร์นี่ปนจูนดอนเนี่ยสลับเมตตาใบดาโดนตารูเรียนมีชีวิตยื้อทื่อปนจำรานไปจนไปใจบุญจูนก็ตามใบรูปชีกาปปีนะหากไอ้บ้านจะยื้อเตอร์แต่ทื่อปนจูนเนี่ยหนึ่งรูปประสัมมาสัมพุทธิบรมครูพระองค์ตรงเลือกลางทลาทลายสมดายมันได้เจ้ากัตติยูในลางประหดดันลงเลือกลางทาทอใบขปูจึงเกดลางทาไตรโกตะทอเมียนใบขันไตสัจจะนังกัตติยูยังเคยทากัตติยูจิตทอกมปูเลือกเกดได้ขันไตสัจจะกัตติยูเฮ้ยมันจะปนอกเตียนสาวพระองค์ตรงสมใจถักกัตตัญญูตาธรรมมูลีกัตตัญญูตาประเทศนาตากัตตัญญูตายาสันยาสับกพญชีวิตเสร็จกัตติญูจิริกุลในอำเภอกสัลต์ตั้งอ๊อกนองโลกกัตติญูจิประเทศในบารมีทอบุคเมียนกัตติญูมันอาจเมียนประปุตปานตรัปุคเมียนกัตติญูมันอาจเพื่อบนการกัตติญูจิให้ดอมอิสมรัชสมบัติสบแปดยากกัตติยูในหายอายเอาการบ่มดตีสอบยาปาโดยฉะนั้นยังเคยทักประอ้อมลูกยกปฏิตกตักพลาดแรงสมใจเอิมมนุษย์เมียนกาตังก้นเมียตาใบดาวรอโหดดอลแต่ยังกรุบเมียนจุ่มเนื้อเชื่อนะ
អ្នកខ្លះជឿទៅលើព្រះព្រំព្រះអង្គទាញមកទៀតព្រំសំខាន់ជាងគេគឺមេត្តាបិតានឹងហើយក៏ជាព្រំសម្រាប់កូនចៅដែរពីព្រោះលោកមានព្រំវិហារធម៌ចំពោះកូនចៅកាលពីដើមគេគោរពទេវតាខ្លាំងព្រះអង្គថាមេត្តាបិតានឹងជាបពទេវីជាទេវតាដើមសម្រាប់កូនចៅដែរនៅពេលដែលគេមានចំណេះចេះដឹងគេតែងគោរពរំលឹកនឹកគុណដល់គ្រូអាចារ្យព្រះអង្គថាមេត្តាបិតានឹងជាបពវិជ្ជាជាអាចារ្យដើមទៀតដល់ព្រះពុទ្ធបានត្រាស់ដឹងឡើងក្នុងលោកគេនាំគ្នាជ្រះថ្លាគោរពព្រះព្រះអង្គលោកទ្រង់សម្ដែងថាមេត្តាបិតានឹងក៏ជាព្រះដែរធ្វើបុណ្យជាមួយព្រះនឹងបានប៉ុណ្ណាធ្វើបុណ្យជាមួយមេត្តាបិតានឹងបានបុណ្យដូចធ្វើជាមួយព្រះអង្គដែរលោកថ្លាថ្លែងសម្ដែងរំលឹកពីកូនចៅទាំងអស់ឲ្យមានធម៌កតញ្ញូចំពោះមេត្តាបិតាយើងរស់រៀនមានជីវិតរហូតមកទល់ប្រពន្ធនេះថាដោយសារណាដោយសារមេត្តាបិតាអាយ៉ាងខោរូបីចាតុមហាពុទ្ធិកោមេត្តាបេតិកសម្ពវោអន្តនកម្មាសអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើតឡើងធំឡើងជាលំដាប់ប្រពន្ធនេះដោយសារអ្វីថាដោយសារមហាភូតរូបរបស់ម្ដាយឪពុកដោយសារទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីដែលម្ដាយឪពុកចិញ្ចឹមបីបាច់ថែរក្សាទើបរស់រៀនមានជីវិតមកបានមិនមែនកូនប្រុសកូនស្រីកើតឡើងរស់ដោយឯងឯងនោះទេតើតើយើងនឹងឯងមានការចិញ្ចឹមទំនុកបំរុងអំពីមេត្តាបិតាពុទ្ធបរិស័ទទាំងឡាយក្រាន់តែយើងមកចាប់បដិសន្ធិក្នុងផ្ទៃលោកហៅថាសុខទីស្រីមានចិត្តល្អឋានៈក្នុងថែរសារូបរាងកាយដើម្បីឲ្យកូនបានសម្រាប់នៅបានស្រួលលោកហៅថាទោហលនីជាស្រីចាញ់កញ្ញលហិតលហើយអាស្រ័យបុត្រងារមកចាប់កំណើតកើតជាជាមួយនឹងយើងលោកហៅថាជាអ្នកយន់តៃជាស្រីញាំងកូនឲ្យកើតលោកហៅថាជាអ្នកតៃជាស្រីបង្កើតកូនបានលោកហៅថាតោសេងតៃជាអ្នកលួងលោមឋានៈភ្នំបបងអែលកាលពីកមុំចេះខ្មាស់ចេះអៀនព្រៀនដល់មានកូនចង់ជ្រៀងពំពេអលីអលូអ្មិចក៏ហ៊ានដែរបំបើកូនកដាលចំណងចំណោមអ្មិចក៏តស៊ូដែរលោកហៅថាបោសេនតីទាំងឪពុកទាំងម្ដាយជាអ្នករកទទួលទានចិញ្ចឹមទំនុកបំរុងខ្ញុំផ្ដាំដល់កូនតស៊ូលុយភួកលុយលបាក់មេឃលៀងខ្យល់ថ្ងៃក្ដៅរងាបែបណាក៏តស៊ូស្រុកមួយស្រុកពីរប្រទេសមួយប្រទេសពីរយកជីវិតបន្ថយឧបសគ្គគ្រោះថ្នាក់អ្នកខ្លះរករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មយកជីវិតទៅបន្ថយនឹងឧបសគ្គគ្រោះថ្នាក់សពបែបយ៉ាងឲ្យតែកូនបានរស់ម្ដាយឪពុកស្លាប់ក៏សុខចិត្តអ្នកខ្លះទៅតាមផ្លូវទឹកផ្លូវស្ទឹងផ្លូវបឹងជួរទន្លេកំពង់ទេឈូងឆក់ច្រកជ្រួចជ្រោមចលងដងអូសមុទ្រជលសាជលសាញ់យកជីវិតទៅបន្ថយនឹងឧបសគ្គគ្រោះថ្នាក់ក្ពើឆ្លាមមកកទឹករលកយ៉ាងណាក៏តស៊ូដើម្បីឲ្យបានលុយកាក់ចិញ្ចឹមកូនរហូតប្រទេសគេទៀតក៏មានអ្នកខ្លះឱនក្បាលតត្រុកឲ្យគេប្រើដូចឆ្កែដូចឆ្មាស្ដីឲ្យជេរថាដូចឆ្កែឆ្មាយ៉ាងណាលីរែកទូសែងឲ្យគេដើម្បីបានលុយកាក់ចិញ្ចឹមកូនបើយើងមិនបានជាគិតមិនបានជាចាប់អារម្មណ៍ថាដូចជាធម្មតាធម្មតាប៉ុន្តែបើយើងកោះរំលឹងរំលឹកនឹកដល់បុព្វការីគុណរបស់មេត្តាបិតាបានយើងឃើញថាទម្រាំយើងរស់រៀនមានជីវិតនៅនេះមិនដឹងធម្មតាយពុកនឹងគាត់តស៊ូបែបណាខ្លះទម្រាំកូនរស់ញោមញាតពុទ្ធបរិស័ទហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតរស់ស៊ីមានកេងកັບលັບខំវាយផ្ដុកគូតកំប៉ងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកមកចាប់ម៉ាសេនក៏ហ៊ានដែរយកលុយកាក់មកចិញ្ចឹមកូនដើរតាមផ្លូវស្រែចំការច្បាតំណាំស្រួលមិនស្រួលលុបដៃក្តិចផ្លែឈើគេដាក់កប៉ាល់ទុកផ្ញើកូនក៏សឹងមានមកបន់គេមកហូបគេបង្អែមគេមាននៅម្ចានគេមិនតន់ហូបផងឯងវិចខ្ចប់វិចខ្ចប់គេក្តិចគ្នាមើលលន់ក៏ហ៊ានដែរជួនកាលទៅទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញតែដែរអាធ្វើម៉េចបើគេចោលហើយអាណិតដល់កូនគេទៅយកមកជួនកាលមកបន់ផ្ទះគេឃើញបបគេឆ្ងាញ់នឹកទៅដល់កូននៃផ្ទះបច្ចេមកចានតាមផ្លូវក្រូចផ្លិចយកចានមកសងគេវិញទល់តែថ្ងៃនេះក៏សឹងតែមាន
អត់ចង់បានអីទេចានមួយហ្នឹងប៉ុន្តែវាផ្លេចរំលងថ្ងៃយូរពេកទៅខ្ជិលយកទៅសងស៊ីដាច់បង្ហោយប្រោយទៅដូច្នេះដើម3កូនរស់រៀនមានជីវិតម្ដាយឪពុកមិនដឹងជាធ្វើអំពើបាបកម្មអីខ្លះបានបុរាណាចារ្យអប់រំឲ្យយើងនឹងឯងដឹងអំពីគុណមេត្តាបិតាសំបីទៅប្រពុតនៅពេលដែលគេគោរពព្រះណាស់អ្នកខ្លះជ្រះថ្លានឹងព្រះដូចនាងស្រីម្នាក់យកចេកមកស្និតទៅថ្វាយព្រះព្រះអង្គក៏ទ្រង់សួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គអត់មានព្រះបងព្រះអង្គថាមានឲ្យយកចេកទៅថ្វាយព្រះឲ្យផ្ទះសិននាងមកវែករចោះរឡើងមិនគូវាមិនឃើញព្រះនៅឯណាយួរចោះយួរឡើងចេកវាជូតុនកតល្បេះធ្លាក់មួយខ្ពីហើយនិយាយពីម្ដាយចាស់ឃើញចេកកូនឃ្លានអង្គុយសម្លឹងភ្លឺភ្លឺតាមមើលដល់មើលចោះមើលឡើងលេបទឹកមាត់ស្រាប់តែឃើញតែមួយបាក់កធ្លាក់នឹកអព្រឺតសង្ឃឹមថានឹងទៅនងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូបាទកូនឲ្យម៉ែមកអាមួយធ្លាក់នោះអាអានឹងវាធ្លាក់ឲ្យម៉ែឯងយកទៅហត់ទៅឲ្យម៉ែបានមួយបោកខ្លោកដាក់ផ្លប់អព្រឺតបានបានមែនក៏ទៅមកស្និតបានមួយសល់ប្រមាណយកទៅវត្តបានអាចារ្យអ៊ូចុងគាត់ថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឆ្លើយវឹងតការថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេឆ្លើយថាវាមិនត្រូវឪស៊ីមុនលោកគេថាបាបអត់អាចដែរបានជានាងនឹងយកចេកមកស្និតទៅដល់វត្តថ្វាយព្រះអង្គសួរទៀតថាអុញមិនទៅនាងរកព្រះឃើញអីអត់អត់ទេរកអស់អាលីងឲ្យគ្មានឃើញព្រះអីផងហើយបាត់ចេកមួយទៅណាអានឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានប្រពន្ធថានុងហើយព្រះព្រះកន្លោងគង់នៅក្នុងផ្ទះជាទេវតាក្នុងផ្ទះប្រົບជាមួយនឹងរឿងនាងវិសាខាថាជាភ្នក់ភ្លើងនៅលើផ្ទះជាទេវតានៅលើផ្ទះជាព្រះកន្លោងគង់នៅក្នុងផ្ទះបើធ្វើឲ្យព្រះនឹងសុខសប្បាយរីករាយចិត្តយើងក៏រត់ទទួលទានធូគេហៅថារស់ស៊ីធូវិញចា៎បើធ្វើឲ្យម៉ែឪនឹងឯងទឹកភ្នែកទឹកសបោប្របាក់យើងនឹងឯងក៏រស់ស៊ីតាំងដល់តែមានកូនមកកូនធ្វើឲ្យយើងទឹកភ្នែកបន្តគ្នាទៀតក្នុងបារាលោកថាហើយលោកថាផ្លូវវិនិច្ឆ័យមាន12ផ្លូវតែបងប្អូនណាឈានជើងចូលផ្លូវនោះវិនិច្ឆ័យហើយក្នុងផ្លូវវិនិច្ឆ័យទាំង12ហ្នឹងមានផ្លូវមួយថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យវិនិច្ឆ័យអស់យោះអស់ស័កអស់ទ្រព្យសម្បត្តិអស់ដីធ្លីអស់ផ្ទះសម្បែងយូរយូរទៅអស់មិត្តភ័ក្តិកូនចៅគេលះបង់ចោលទៀតរកទីពឹងគ្មានតែលតោនឹងឲ្យគេហៅថាវិនិច្ឆ័យមកពីមិនដឹងគុណម៉ែមិនដឹងគុណឪអញ្ចឹងគ្រួសារណាមិនដឹងគុណម៉ែមិនដឹងគុណឪច្រើនតែទាស់តែងខ្វែងគំនិតបាក់បែកលែងលះគ្នាទៅយកមួយទៀតមួយទៀតលែងទៀតទៅយកមួយទៀតមួយទៀតលែងទៀតទៅយកមួយទៀតយកចោះយកឡានអស់ដីអស់ធ្លីអស់ផ្ទះដល់តែមានកូនដឹងឪឯណាពិតប្រាកដកូនបែកបាក់ប្រត់ប្រាស់ម៉ែឪគេយកទៅលក់ទៅដូរយកទៅចិញ្ចឹមយូរយូរដល់តែឯងចាស់ទៅអត់មានកូនណាថែអាសាពិតប្រាកដនឹងហើយវិនិច្ឆ័យគ្រួសារមួយទៀតមានសុភមង្គលណាគេសប្បាយគេជួបជុំម៉ែឪគេចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាវេដាកោជប់បួសនាគមៀកកបោជាគេជួបយាយជួបតាជួបមេត្តាជួបបិតាគេមានឡានគេមានម៉ូតូគេមានទ្រព្យសម្បត្តិធ្វើបុណ្យសោយកកឹកយើងថាអូយគ្រួសារគេមានសុភមង្គលណាអញ្ចឹងសុភមង្គលវាកើតពីណាព្រះពុទ្ធរកឃើញទៀតថាមង្គលទាំងអស់មាន38ប្រការទេវតារក2ដណ្ដប់ឆ្នាំរកអត់ឃើញព្រះអង្គរកឃើញ38ប្រការនៅក្នុងនោះមានការមិនសែបគប់បុគ្គលពាលជាដើមរហូតមានកលែងមួយលោកថាមេត្តាបិតឧបដ្ឋានាអេតាមង្គលមុតតមងណានាទំនុកបំរុងមេត្តាបិតានឹងឯងហើយជាមង្គលដ៏ឧត្តមបានជាគ្រួសារនោះវាមានសុភមង្គលចឹងទៅណាញោមមើលឃើញដែរអញ្ចឹងសេចក្តីសុខចម្រុងចម្រើនកើតមានគឺវាព្រោះតែយើងអ្វីអ្វីក៏ព្រោះយើងបានថាព្រោះយើងនឹងព្រោះហ្មិចដាំពូជសុខសុខ
ដាំពូជតុកតុកមេដាបីដាជាព្រះកឡោងគង់នៅក្នុងផ្ទះពុំប្រកែកូនចៅដឹងគុណធ្វើបន់ជូនគាត់អញ្ចឹងសុំខមាទោសគាត់ហើយគាត់ឲ្យពរកូនអើយរស់ស៊ីមានបានតិចតិចសុខចម្រើនតែប៉ុណ្ណេះញោមតាដើររត់ទិញផ្សារណាក៏គ្មានលក់ដែរពរនេះចេញពីប្រអស់ទឹករបស់មេដាបីដាចេញអំពីព្រះដូច្នេះហើយកូនចៅរត់ទទួលទាននឹងមាននឹងបានកើតកាលវិលគុំតិចតិចរហូតតទៅដោយសារពាក្យមេដាបីដាជាពាក្យព្រះអរហន្តក៏ឲ្យគាត់ជាដាក់ទំនាយបានជាគេថាហេមុនវសន្ធរដូវចូលឆ្នាំភ្ជុំបិណ្ឌកូនចៅតែងមកជូនបាយទឹកនំចំណីសំពត់ខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសដើម្បីឲ្យម្ដាយឲ្យពរបើម្ដាយឲ្យពរកូនថាកូនអើយសុខសុខកូនអើយចម្រើនចម្រើនណាញោមកុំឲ្យគាត់ជេរបានជាវាមាននៅក្នុងគម្ពីរមង្គលកូនម្នាក់ចង់ទៅរកស៊ីចំនួនជួញប្រែម្ដាយខាត់ថាកូនហើយកុំទៅកូនទ្រព្យសម្បត្តិយើងមានប៉ុណ្ណឹងហើយបើកូនឯងទៅចោលម៉ែម៉ែមានអីទីពឹងបើម៉ែសង្ឃឹមតែកូនមួយអត់ពីឪពុកឯងទៅម៉ែសង្ឃឹមកូនកូនឯងកុំទៅកូននោះនៅតែរឹងរត់ទៅម៉ែខាត់មិនស្ដាប់ជេរមួយម៉ាត់ឲ្យកបីនៅឯព្រៃវត្តវាថាបើនៅបើយើងប្រែតាមភាសាខ្មែរយើងថាអាចោកបីវត្តទៅទៅឲ្យកបីវត្តឯងទៅឲ្យកបីវត្តកូននោះមិនខ្វល់អីម៉ែជេរទៅទៅចេះតែពីរត់រត់ទៅដល់ព្រៃក្បែរមាត់សមុទ្រស្រាប់តែចេញកបីមកកបីនោះឃើញកូនស្ទុះមកជុលកូនកូននោះរត់លើកដៃសាពះទៅលើហាក់ម៉ែជេរថាឲ្យកបីវត្តកូនឥឡូវកបីវត្តមែនលើកដៃសាពះបដើរត់បដើម៉ែអើយម៉ែបើម៉ែឯងជេរកូននោះចិត្តម៉ែឯងចង់ឲ្យកូនវិនិច្ឆ័យមែនកបីអើយវត្តកូនឲ្យស្លាប់មកប៉ុន្តែបើម៉ែជេរនិយាយស្ដីថាចិត្តម៉ែនៅតែចង់ឲ្យកូនសុខឲ្យកូនចម្រើនទេកបីអើយកុំអាចធ្វើអីខ្ញុំបានឡើយគ្រាន់តែប៉ុណ្ណេះកបីនឹងវាទន់កទៅវិញទៅលែងដេញទៅបានថាអូកុំលេងជាមួយមាត់ព្រះបានបុរាណគេដាក់ពាក្យថាគ្រូទាយម្ដាយថាកុំឲ្យគាត់ថាដាក់ទំនាយអីសោះហើយបើគាត់ថាកូនសុខសប្បាយរស់ស៊ីមានបានមានណាហើយបើកូនបើឲ្យម៉ែឪជេរដាក់ទំនាយគេមិនផុតទេចឹងយាយខាងកូនអីទុកមាត់កុំឲ្យជេរបចោដាក់ទំនាយគាត់អីវើវើជេរកូនអាចោត្រូវក្រពអំពិលទឹកអីចឹងទៅវើវើកូនទៅដើរចូលក្រមដើមអំពិលទឹកធ្លាក់ក្រពអំពិលទឹកមកបែកក្បាលប្រវត្តិដេប្រមាណថ្នេអីទៅវីវោទៅទៀតដូច្នេះហើយប្រយ័ត្នដែរញោមញាតិពុទ្ធបរិស័ទនៅពេលដែលកូននៅក្នុងផ្ទៃអធិពលចំហាយធម៌ព្រំវិហាររបស់មេដាបៃតាគ្របជាមលុបព្រំវិហារគេព្រះថាជំរោគដ៏ប្រសើរជាមលុបកូនអមនុស្សខ្មោចព្រាយមិនអាចធ្វើអីកូននឹងបានសូម្បីតែព្រាយកលាភ្លើងអីក៏មិនអាចធ្វើអីកូននឹងបានកូននៅក្នុងផ្ទៃម៉ែធ្វើដំណើរទៅមិនថាតែអមនុស្សខ្មោចព្រាយទេសូម្បីតែសត្វអសេរពឹសដូចជាពស់អីញោមញាតិដែលឮគេថាពស់បាក់ទេឲ្យតែមនុស្សមានផ្ទៃពស់ទៅពស់បាក់ទេបោលអរុជតាមពិតគឺជាចំហាយនៃធម៌ព្រំវិហាររបស់ម្ដាយដែលគ្រប់ដណ្ដប់ទៅលើរូបរាងកាយកូនកូនធ្លាប់ជ្រកបានសុខស្រួលប៉ុន្តែដល់ទៅពេលកូនធំមកកូនចេញពីជំរកនឹងតាដល់តែចេញពីជំរកលែងសូវគោរពរាប់អានតាមពីឪពុកពាក្យម្ដាយចេញពីជំរកនឹងទៅបានជាទៅជ្រកជំរកដតីប្រក់តបូលមិនស្អាតមិនចិត្តមិនស្និតអីទៅវាទៅជាមានធ្លុះមានធ្លាយច្រើនមានឧបសគ្គច្រើនមានគ្រោះថ្នាក់មកពីកូននឹងឯងរត់ចេញពីជំរកដ៏ល្អហ្នឹងអញ្ចឹងបានជាកូនចៅទាំងអស់នឹងឯងនឹកឃើញរឿងរ៉ាវពាក្យទាំងអស់នេះបើយើងគិតពីជាពាក្យគុណម៉ែជាពាក្យគុណឪជាពាក្យច្រើនគ្រាន់តែថ្លៃបាយមិនដឹងតែហូបបាយគាត់អស់ប្រមាណសពតខោអាវមិនដឹងប្រើខោអាវគាត់អស់ប្រមាណមិនដឹងលេបថ្នាំគាត់អស់ប្រមាណមិនដឹងដេកកទីលខ្នើយគាត់អស់ប្រមាណបានបុរាណណាចាគេលើកមួយយកមកឧទាហរណ៍គឺទឹកក្រាន់តែរឿងទឹកមួយមុខអង្ការនៅពីក្មេងម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ថារាប់ភ្លេចមួយថ្ងៃពីរដងបីដងហើយចុះមួយខែប្រមាណដងចុះមួយឆ្នាំប្រមាណដងហើយម៉ែឪដោះក្អែលឲ្យកន្លែងណាខ្លះថាត្រង់ណាក៏ដោះដែរគេស្គាល់អស់ហើយដោះទាំងអស់បោកខោអាវឲ្យយើងទៀតដល់ទៅវ័យទី3ព្រះអង្គឲ្យប្រឹងរកបុណ្យកុសលក្នុងវ័យទី2ពេលមានទ្រព្យសម្បត្តិលោកឲ្យបែងចែកចាយវាជា4ផ្នែកមួយផ្នែកត្រូវសងកំណល់ចាស់ដែលលោកហៅថាអ៊ីនាងទាមីអ៊ីនាងម៉ាញ់ចាមីសាធនេនីកន្តេមីពហុតេឆៈពេមីមួយផ្នែកសងកំណល់ចាស់
មកផ្នែកបុលបំណុលថ្មីមកផ្នែកបោះចុះក្នុងជ្រោះជ្រៅមកផ្នែកកប់ទុកជាកំណប់ព្រេងសងបំណុលចាស់តើយើងជំពាក់បំណុលណាណាគឺជំពាក់បំណុលមេដាបៃតាបុលបំណុលថ្មីគឺចាំកូនបោះចុះក្នុងជ្រោះជ្រៅគឺចាយវាយខ្លួនឯងហើយនឹងកប់ទុកជាកំណប់ព្រេង 1/4 ផងគឺបានដល់ការធ្វើបន់សន្តានហេតុអីក៏ប្រពន្ធថាបំណុលយើងជាប់បំណុលពិតប្រកបណាស់ទម្រាំយើងរស់រៀនមានជីវិតប៉ុណ្ណេះមិនដឹងថាយើងហូបបាយហូបអីកម្លាំងសាច់ឈាមទឹកដោះកម្លាំងមហូបនំចំណីរបស់ម្ដាយឪពុកឧបត្ថម្ភយើងមិនដឹងថាច្រើនប៉ុណ្ណាម្ល៉ោះហើយញោមញាតិពុទ្ធបរិស័ទបើយើងភ្លេចយើងរមិលគុណនេះច្រើនតែជាប់កម្មពៀមកលើខ្លួនមនុស្សខ្លះធ្លាប់ប្រព្រឹត្តមិនល្អជាមួយមេត្តាបិតាជាព្រះដោយអាត្មាថាពុំប្រកែដាំពូជសេចក្តីសុខបានសុខដាំពូជចម្រើនបានចម្រើនបុរាណថាបុណ្យដេកបុណ្យដាបុណ្យក្បែរជាដាបុណ្យលើផ្ទះបុណ្យលើផ្ទះគឺចិញ្ចឹមព្រះលើផ្ទះកូនខ្លះមកសបុកកើតឡើងមកគេឆ្លាតអើយឆ្លាតប៉ុណ្ណឹងដល់កូនមួយនោះល្ងង់តែឯងមកសបុកនេះគេស្អាតអើយស្អាតស្រាប់តែកូនមួយនោះថ្លោសតែឯងទៅខ្មៅដូចគុលតយឹងកូនមកសបុកគេស្លូតអើយស្លូតស្រាប់តែកាចតែមួយកូនមកសបុកគេល្អត្រឹមត្រូវមួយត្រឹមត្រូវទាំងអស់ស្រាប់តែឯងវិកលចរិតតែឯងមួយពីការព្រាតែឯងមួយចុះម៉េចស្រែនឪពុកស្រែនម្ដាយនោះបកើតកូនម៉េចក៏អយុត្តិធម៌ម្ល៉េះថាម៉ែឪបកើតកូនមែនប៉ុន្តែអតចរិតអាជាស្រ័យគឺកម្មរបស់កូនអ្នកចាត់ចែងមកកូនខ្លះដែលកើតមកស្អាតធ្លាប់មានពូជល្អជាមួយម៉ែឪពីអតីតម៉ែឪស្ដីនិយាយបដៅថាយើងស្ដាប់ពាក្យគាត់ដោយគោរពអញ្ញមអញ្ញែមពង្រើគាត់កូននឹងហើយកើតឡើងមកមានមុខស្អាតស្រស់បោះល្អល្អះតែចាស់តែចង់ផោផង់សំរុំឆោមឆាយឆាតស្ទើតព្រួងព្រាយពុនរាយល្អទាំងព្រមមិនតាន់ត្រូវប្រេងត្រូវម្សៅផងស្អាតស្រាប់តែហើយញោមហើយដល់តឡើងប្រេងម្សៅទៅមកកម្រិតទៀតកូនណាម៉ែឪស្ដីនិយាយជេរថាបដែបដៅឯងសំឡក់សំឡឹងធ្វើមុខកញ្ញើកញ្ញើដាក់គាត់អានឹងហើយដែលកើតឡើងមុខកញ្ញើមុខដូចខ្នៅណាំងមុខដូចសបកក្រូចសោតអញ្ចឹងជួនកាលធ្វើមាត់កវិចកវោចដាក់ម៉ែឪនឹងហើយកម្មពៀកើតឡើងមាត់វាដើរទៅស្រុកគេគេវល់ទៅវាយអីមិនវាយខ្ញុំអាចឌឺដាក់អញធ្វើអីខ្ញុំមានឌឺណាធ្វើមាត់វាធ្វើអីមាត់ខ្ញុំវាចឹងតាំងពីដើមអញដឹងដាក់ពីកភ្លៀនបាទអ្នកខ្លះទៀតម៉ែឪនិយាយជេរស្ដីថាណែនាំឯងខឹងម៉ែខឹងឪសំឡក់គាត់ឲ្យខ្មែរអានឹងហើយដែលកើតឡើងមកភ្នែកច្រើនទៅវាចនោះណាពីការភ្នែកឬក៏ភ្នែកវាចដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មាន់ងាប់ទីដកដើមទ្រពងាប់ដើមម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់លស៊ីកាទៀវឃើញឈរបោចដៃហៅសក្លោស្រាប់តែឡាបជុកយ៉ាហើយតែណាទៅចង់វាចង់វោចថានឹងហើយកម្ពីឯងសម្លក់សម្លឹងមិនល្អជាមួយម៉ែអ្នកខ្លះសុំនឹងប្រើម៉ែឲ្យធ្វើនេះធ្វើនោះដេខោដេអាអីឲ្យខ្លួនទៀតនឹងហើយកម្មពៀកើតមកជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំកើតមកជាគោកបីតម្រៃសេះត្រូវអូសអាទិសឲ្យគេរាប់លានសែនឆ្នាំដោយសារមានបាបកម្មជាមួយឪពុកម្ដាយធ្ងន់អញ្ចឹងបានប្រពុតឲ្យយើងរត់ទទួលទានមានបានត្រូវសងបំណុលចាស់ធ្វើបុណ្យសុំខមាទោសគាត់ទោះបីយើងសងគុណមិនរួចមែនក៏ប៉ុន្តែយើងសុំរួចកម្មពៀហើយតើគាត់អត់ទោសឲ្យយើងអញ្ចឹងទៅរួចកម្មពៀតន់មាត់នៅចំហំពងកនៅឆោដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញធ្វើឲ្យហើយកតញ្ញូមាន3និច្ចកតញ្ញូនៅពង្រើម៉ែឪជានិច្ចនឹងបានបន់ច្រើនជាងគេម៉ែជេក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេកាលកតញ្ញូមកម្ដងមកកាលនៅឆ្ងាយឆ្ងាយនឹងមិនសូវបានពង្រើដឹកដល់ទេប៉ុន្តែម៉ែទៅសើជាងគេជូនបាន4 50,000នឹងផ្លែឈើមកកត្រកនឹងម៉ែសរសើរណាស់នៅលេងម៉ែ២អាទិត្យម៉ែអាទិត្យជាងនឹងអាលុយប្រមាណ100,000នោះម៉ែទិញមកហូបឲ្យហូបអស់រហើយត្រឡប់ទៅវិញបាវស្រូវជាងរុកកិនក៏ថែមឲ្យ២បាវទៀតប៉ុន្តែបើខាងកូននៅចិត្តគ្មានអីអួតអួតអាកូននៅឆ្ងាយនោះហើយហាដល់ឡមួយទៀតបកាសនៈកតញ្ញូធ្វើបន់ដាក់មីក្រូប្រកាសដូចថ្ងៃហ្នឹងជានិមិត្តរូបឲ្យទេវតាបានឃើញលោកគ្រូអាចារ្យបានហៅអំពីងនីវទេវតាវត្ថុស័ក្តិសិទ្ធិអ្នកស្រុកអ្នកភូមិក៏គេមកចូលរួមដឹងគេហៅបកាសនៈកតញ្ញូបុណ្យនឹងហើយដែលគេហៅអ្នកស្រុកតកៅកពតហៅថាបុណ្យអភិសេកគឺសាមញ្ញាភិសេកអភិសេកឪពុកម្ដាយដែលអ្នកស្រុកយើងហៅថាធ្វើបុណ្យចម្រើនបជន
ដែលអ្នកខាងព្រៃវែងអីធ្វើបន់ចម្រើនបច្ចុប្បន្នស្រុកខ្លះគេធ្វើឆាកស្រុកខ្លះគេធ្វើជីវិទានស្រុកខ្លះចាន់សុគរីសោតស្របលទ្ធផលទាំងអស់គឺបន់កតញ្ញូកតវេទីដែលហៅថាបកាសនៈកតញ្ញូបន់នឹងឯងជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់មិនតន់សងគុណទេបានត្រឹមតែតបគុណប្រពុតថាយោចកខោភិកវេមេតាបេតរោអសតិសទ្ធិសម្បតិយសមតបេតិនិវេសេតិបតថាបេតិកូនណាមេដាបីដាពុំតន់មានសទ្ធាញាងគាត់ឲ្យមានសទ្ធាពុំតន់មានសីលៈញាងគាត់ឲ្យមានសីលៈពុំតន់មានចក្ខៈញាងគាត់ឲ្យមានចក្ខៈពុំតន់មានបញ្ញាញាងគាត់ឲ្យមានបញ្ញាតនឹងឯងបានគេហៅថាសងគុណអាចារ្យយើងធ្វើនេះសងគុណឲ្យតបគុណថាបានហើយបានទាំងពីរតបក៏ធ្វើសងក៏ធ្វើសងគុណត្រង់ណានិមន្តប្រសងសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្យលធម៌នេះឲ្យគាត់មានសទ្ធានិងមានបញ្ញាអានឹងហើយញ៉ាំងគាត់ឲ្យមានសទ្ធានិងមានបញ្ញាហើយនិមន្តប្រសងមកចម្រើនព្រះបរិត្តនិងឲ្យគាត់មកសមាទានសាលនេះហើយញ៉ាំងគាត់ឲ្យមានសាលកូនចៅស្រ័យចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រ័យស្រ័យគាត់ឲ្យមានសេរីសួស្តីទៅហើយញោមដឹងថាខ្លួនជាប់ចំណងឥតខ្សែអត់ចំណងរាល់ថ្ងៃគឺចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រ័យហ្នឹងគឺគេចងម្ដាយឲ្យជាប់ជាមួយកូនគេចងជីដូនឲ្យជាប់ជាមួយចៅកាលស្រឡាញ់កូនត្រឹមតែមកតៅដល់ស្រឡាញ់ចៅឡើងដល់មកតៅកាលពីក្មេងទៅទៅណាមរួចមានផ្ទៃប៉ោះយូរបន្តិចគេប្របួលទៅបនវាមិនកើតកូនខ្ចីដល់តែសង្ឃឹមថាអញរៀបកូនអស់ធូដៃធូជើងហើយបានដើរបនទៀនគេងឯងមានឯណាបានប្រមាណខែគេយកចៅមួយពីរមកដាក់ឲ្យហ្នឹងហើយចឹងទៅបនឯណាក៏ទៅមរួចទៅណាក៏ទៅមរួចតែហ្នឹងហើយគេហៅថាចំណងដូច្នេះហើយគេញ៉ាំងឪពុកម្ដាយឲ្យមានសិលថ្ងៃសិលប្រឡែងគាត់ឲ្យទៅវត្តឬក៏និមន្តប្រសងមកឲ្យសមាទានសិលនៅកន្លែងនេះតណ្ងញាងគាត់ឲ្យមានសីលៈចង់ញាងគាត់ឲ្យមានចាក់កកូនចៅទិញរបស់របរមានគ្រឿងប្រឡងគ្រឿងបច្ច័យ4គ្រឿងសពុតងូតគ្រឿងសាដករបស់របរសម្ភារៈទាំងអស់ហ្នឹងយកមកដល់ជូនគាត់បានគេថាបច្ច័យ4ហ្នឹងវាមាន2ដំណាក់កាលមួយដំណាក់កាលកូនចៅទិញយកមកជូនម៉ែឪឈ្មោះថាយើងធ្វើជាមួយព្រះហើយដល់គាត់បានច្រើនអាចារ្យដឹកនាំគាត់មកយាយទុកប្រើគាត់ធ្វើបន្តទៀតគាត់ដាក់វត្តនេះវត្តនោះនឹងហើយកូនចៅញ៉ាំងគាត់ឲ្យចេះចាក់កែតែគាត់មានគាត់ចាក់កែអីចឹងកូនចៅធ្វើជាមួយព្រះគឺជាមួយម៉ែឪចំណែកម៉ែឪធ្វើជាមួយប្រសង់អានឹងបានបន់ច្រើនហើយចំណែកបច្ច័យ4របស់កូននឹងវាមាន4ចៃវរៈសម្រាប់បរិភោគនៅសម្រាប់ប្រើប្រាស់ដូចជាសពុតខោអាវសាវស្បៃអត់បណ្ណបាតបាយទឹកនំចំណីសនាសនៈគ្រឿងកទេលខ្នើយភួយមុងក្លៀនភេទជ្ជៈគ្រឿងឆ្នាំបណ្ណបច្ច័យ4កូននឹងចែកជា2បែបដែរប្រយ័ត្នតែធ្វើបន់បច្ច័យ4ឲ្យម៉ែមួយឲ្យកក្រឹកកក្រែងផ្អើលមីក្រូដាក់លឺផ្អើលពេញកោះស្រាប់តែស្អែកឡើងសង្ខេសៈទេមាក់លើកដាក់ល្មកទៅវត្តអស់ហលេងម៉ែអត់អដែលស្អែកខាន់ស្អែកកូនគេបែកគ្នាអស់ម៉ែកទេលកចាស់អដែលមុងអកចាស់អដែលភួយអកចាស់អដែលអានឹងវើឲ្យបច្ច័យ4ទៅវត្តផ្លិចម៉ែឪនៅផ្ទះដោយអាចារ្យអ៊ូចុងថាមិញនោះណាដូច្នេះកូនចៅត្រូវបច្ច័យ4ជាមួយព្រះឯនេះវិញឯចំណែកទៅវត្តនោះទុករឿងគាត់ទៅចុះតែគាត់បានច្រើនទៅគាត់ចេះចាក់កែគាត់ចេះលះបង់បន្តទៀតទៅអានឹងបនរបស់គាត់អីចឹងមានន័យថាយើងចង់ធ្វើបច្ច័យ4ជូនម៉ែជូននោះតែមកជូនម៉ែឪទាំងអស់ទាំងសពុតងូតទាំងសាដកទាំងគ្រឿងបច្ច័យ4គ្រឿងស្អីហ្នឹងជូនឲ្យទាំងអស់រមងទៅនឹងហើយឲ្យគាត់បានជារបស់គាត់ហើយបានគាត់ធ្វើបន់នៅយើងជួយគាត់ទៅអាហ្នឹងយើងចូលប្រគេនចូលអីយើងគ្រាន់តែចូលជួយប្រគេនរបស់គាត់ទៅលែងរបស់យើងហើយអាហ្នឹងមិនបានបន់ពេញហ្នឹងបច្ច័យ4ញោមញាតពុទ្ធបរិស័ទកូនចៅបានជាត្រូវធ្វើកូនចៅខ្លះជាប់កម្មជាប់ពៀណាញោមជាមើលអាត្មានិទានឲ្យញោមបានឆ្លោះបញ្ចាំងពីរឿងនេះបន្តិចនិយាយពីមោគលានទម្រាំតាបានជួបប្រពុតបានត្រាស់ដឹងសម្រេចធម៌ជាព្រះអរហន្តនេះកើតមករាប់រយរាប់ពាន់ជាតិមកត្រូវតែគេសម្លាប់ខ្ទេចឆ្អឹងរាល់ៗជាតិមោគលានយើងហ្នឹងណាគេសម្លាប់ខ្ទេចឆ្អឹងរាល់ៗជាតិហើយហេតុអីបានជារងទុក្ខលំបាករាល់ៗជាតិថានេះកម្មពៀជាមួយម្ដាយជាមួយឪពុកកាលពីមុនមកហ្នឹងខ្លួនឯងស្រឡាញ់ឪពុកម្ដាយណាពង្រើឪពុកម្ដាយប៉ុន្តែឪពុកម្ដាយចង់ឲ្យកូនមានប្រពន្ធកូនមិនចង់យកប្រពន្ធនេះពីព្រោះឪពុកម្ដាយងឹតភ្នែកទាំងពីរចង់នៅពង្រើប៉ុន្តែឪពុកម្ដាយសង្ឃឹមថាគាត់មិនអាចរស់រានមានជីវិតបានយូរចង់ឲ្យកូនមានអនាគតចេះតែបញ្ញុះកូនឲ្យយកប្រពន្ធកូននឹងថាមិនចង់យកខ្លាចប្រពន្ធនឹងចិត្តមិនបានជាមួយឪពុកម្ដាយ
ដល់ពេលបញ្ញុះខ្លាំងមែនតែនទៅកូនស្រីនឹងគេចេះល្បិចមកជួយពង្រើថែមទៀតទៅម៉ែនឹងក៏វាកាន់តែទុនកូនប្រុសនឹងវាទុនតាមម៉ែក៏សុខចិត្តយកប្រពន្ធទៅបានតែមិនយូរប្រមាណប្រពន្ធនឹងវាជឿធ្លុះទៀតទៅហើយញោមអើយធ្វើតែបាបម៉ែឪដល់ប្តីស្រឡាញ់សុបបញ្ញុះប្តីនឹងឲ្យយកម៉ែឪទៅសម្លាប់ប្តីថាមិនកើតទេវាបាបអញ្ចឹងដើម្បីឲ្យប្តីនឹងឯងស្អប់ម៉ែស្អប់ឪចេះតែពីចោតប្រកាន់ចេះអញ្ចោះជូនកាលជុះនោមរាយដាក់ពេញផ្ទះដល់លប្តីមកប្រាប់ថាម៉ែបងឯងអញ្ចឹងឪបងឯងអញ្ចឹងចាស់អស់គេសំណុកអញ្ចឹងចាស់នេះប្របាអញ្ចឹងទុកមិនចំណេញដកចេញមិនខាតមួយថ្ងៃគ្មានធ្វើអីឃើញតែជួយតែបំផ្លាញអញ្ចឹងឯងដល់ពេលបាយទឹកយកទៅឲ្យប្តីពួកម៉ាក់យកហូបអស់ទៅប្រាប់ថាហ្នឹងហើយម៉ែឪបងឯងគាត់យកហូបអស់អញ្ចឹងគាត់ថាគាត់ជាម៉ែឪត្រូវទៅហូបឆ្ងាញ់បងឯងជាកូនអត់អត់ទៅហូបអីហូបទៅធ្វើឲ្យប្តីនឹងកាន់តែខឹងជឿពាក្យប្រពន្ធមានអីយកម៉ែឪទៅសម្លាប់ដាក់អាទេសបទៅយកទៅសម្លាប់ទៅដល់កដាលព្រៃធ្វើឲ្យម៉ែឪនឹងឯងកាន់អាទេសឲ្យអល្បិចថាទៅលេងផ្ទះបងប្អូននេះអញ្ចឹងណាឲ្យកាន់ខ្សែគោឲ្យបន្តិចកូនចុះបត់ដៃបត់ជើងចុះទៅលីជាទុលអាទេសទៅរមងត្រឡប់មកវិញដូរសម្លេងធ្វើជាចោលវាយម៉ែវាយឪប្លន់យកអាទេសម៉ែឪឯនេះត្រូវជាទុលអាទេសឲ្យមិនគិតពីជីវិតខ្លួនគិតតែពីស្រែកូនរត់កូនហើយកូនកុំមកកូនចៅវាយម៉ែហើយបើមិនជិះកូនឯងមកប្រយ័ត្នទៅចៅវាយកូនឯងកូនឯងរត់ទៅកុំគិតពីម៉ែកូនឯងរត់ចុះចៅវាយម៉ែហើយកូនឯងកុំមកតែមកចៅវាយកូនឯងតាមពិតកូនសោះអ្នកវាយឪក៏ស្រែកអញ្ចឹងឪថាឪចាស់ហើយឪអត់ខ្លាចស្លាប់ទេកូនឯងរត់ចុះឪសុចិត្តស្លាប់ជំនួសកូនឯងរត់ទៅកុំមកឲ្យសោះតាមពិតកូនអ្នកវាយសោះវាយតតែស្លាប់ឯកសារខ្លះថាយកមកដល់ផ្ទះបានស្លាប់ឯកសារខ្លះថាស្លាប់នៅពេលនោះបោះចោលក្នុងព្រៃទៀតកម្មពីប៉ុណ្ណោះរាប់រយលោករាប់ពាន់ជាតិកន្លងមកហើយអង្គនៃមោកលៀនត្រូវទឹកគីវ័យខ្ទេចខ្ទីបែកបាក់ឆ្អឹងឆ្អែងប៉ិនប៉ាន់គ្រាប់អង្គររហូតដោយសារកម្មពីជាមួយឪពុកជាមួយម្ដាយញោមមើលឃើញដែរអញ្ចឹងណាហោងាកមកមើលប្របាទអាជាតិទៅសត្រូវនេះវិញឡើងសៅរៀបកំពុងទៅសបាយអស់ចាបានកូនមួយទីស្រឡាញ់មិនយូរប្រមាណកូនមកកាត់កមកសម្លាប់យករៀបសម្បត្តិកូននឹងទៀតឡើងសៅរៀបកំពុងទៅសបាយអស់ចានៅសុកស្រួលមានកូនកូនមកសម្លាប់បន្តទៀតកូននងទៀតឡើងសរិទ្ធមានកូនមកសម្លាប់បន្តទៀតឡើងប្រមាណចំនួនស្ដាច់សឹកតកូនសម្លាប់ឪអើចុះហេតុអីបានអញ្ចឹងងាកមកមើលអាជាសត្រូវដបងធ្វើម៉េចដែរយកឪពុកខ្លួនឯងគឺប្របាទពំពិសាទៅសម្លាប់ដែរដាក់គុកងងឹតធ្វើបាបឪពុកខ្លួនឯងដើម្បីខ្លួនឯងបានរាជសម្បត្តិទីបំផុតក្តៅក្រហាយខ្លួនឃើញទេបានរាជសម្បត្តិត្រូវគេសម្លាប់អញ្ចឹងកូនណាប្រព្រឹត្តមិនល្អជាមួយឪពុកម្ដាយជាព្រះនេះនឹងបានទទួលផលដោយបុរាណថាហែលឆ្លងអត់ផុតទេទឹកភ្នែកឪពុកម្ដាយផ្ទុយទៅវិញកូនដែលល្អបុរាណាចារ្យខ្មែរណាលោកថាកូនដែលល្អមានលក្ខណៈ6យ៉ាងញោមអាហ្នឹងមិនមែននិយាយក្នុងធម៌ព្រះទេនិយាយក្នុងប្រទេសខ្មែរគឺថាមាន6ទី1កូនណាដែលបានស្ដាប់បង្គាប់ឪពុកម្ដាយទី2កូនណាដែលបានចិញ្ចឹមឪពុកម្ដាយពេលចាស់ជរាទី3កូនណាបានទ្រាំជំងឺឪពុកម្ដាយពេលគាត់ឈឺទី4កូនណាបានតន់ទាំងហើមឪពុកម្ដាយទី5កូនណាបានឃើញភ្លើងផ្សែងគេបូជាឪពុកម្ដាយឬគេបញ្ចុះឪពុកម្ដាយឃើញភ្លើងធូបភ្លើងទៀនអីចឹងទៅទី6កូនណាដែលរំលឹកនឹកដល់ឪពុកម្ដាយយកអធិធាតមកដាក់ក្នុងកោដ្ឋចិត្តីឬក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូននឹងឯងលក្ខណៈ6យ៉ាងនេះទៅណាក៏ទេវតាតាមស្រឡាញ់ថែអាសាការពារជានិច្ចជានិរន្តរ៍សូមបីតែសកៈទេវរាជនឹងប្រអិននឹងរៀបចេញទៅណាមកណាលើកដៃសាពះពីលើនឹងមកញោមសាពះគ្រប់ទិសអាចសាពះញយញយនេតល័យទេវបុត្រឆ្ងល់ថារួចមហារាជសាពះថ្វាយគុំណានាគេបានប្រអិនថាណានាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងចាំម៉ែចាំឪយើងថ្វាយគុំណានុងណញោមមើលឃើញណាប្រហែលជាស្ដេចទេវតាថ្វាយគុំអញ្ចឹងហើយរឿងអីទេវតាតូចតាចមិនថ្វាយគុំតាមទេវតាតូចតាចនាំគ្នាថ្វាយគុំគោរពតាមហេតុនឹងហើយបានជាអ្នកដែលដឹងគុណឪពុកដឹងគុណម្ដាយទៅរកទទួលទានចិត្តឆ្ងាយតែងតែបានសុខបានចម្រើនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័កប្រពុតជាអង្គម្ចាស់នៃយើងព្រះអង្គធ្លាប់ពិសោធន៍ហើយព្រះអង្គកើតជាតិណាណាទៅរកទទួលទានគេលិចទុបលិចសពើស្លាប់អស់ក៏ព្រះអង្គចេះទៅរស់មកដល់ផ្ទះហើយទៅស្រុកប្រទេសគេចាប់គេកាប់គេសម្លាប់ស្លាប់អស់ក៏ព្រះអង្គចេះទៅរស់មកដល់ផ្ទះដោយសារហេតុអីដោយសារទេវតាតាមថែអាសាការពារណានាមានធម៌កតញ្ញូចំពោះឪពុកម្ដាយអាត្មាធ្លាប់ជួបអ្នកបច្ចុប្បន្នឥឡូវនឹង2 3អ្នកដូចរឿងនឹងដែរថាញោមអ្នកទៅរកស៊ីប្រទេសគេហើយនិទានរឿងនឹង2ឆ្នាំមុនមានឥឡូវថ្មីថ្មីនឹងក៏មានទៀតគ
គេនិយាយទៅរស់ស៊ីប្រទេសគេទៅរៀបទៅថ្វាយអង្គមម្ដាយថ្វាយអង្គមលាឪពុកលាម្ដាយទៅរលុយកាក់មកចិញ្ចឹមម្ដាយស្រាប់ទៅទៅទៅចូលក្នុងក្រុមគេហ្នឹងវាឆ្លោះគ្នាគេកាប់សម្លាប់គ្នាចោលខ្លួនឯងហ្នឹងលើកដៃសាពះថាកូនមករស់ស៊ីចិញ្ចឹមម្ដាយហើយបើសិនជាកូនស្លាប់បានឯណាចិញ្ចឹមម្ដាយសូមឲ្យគុណម្ដាយជួយអ្នកដេញកាប់ហ្នឹងវាមើលគាត់នឹងមិនឃើញទៅឃើញតែអ្នកដតីគេកាប់ស្លាប់អស់គាត់នឹងជាទៅរត់មកគេមើលមិនឃើញរត់តឡមកដល់ស្រុកខ្មែរមកដឹកអាត្មាយកទៅថ្ងៃត្រង់យើតែនិយាយរឿងនឹងប្រាប់គាត់ធ្វើបន់ហ្នឹងគាត់ថាគាត់ជឿណារឿងហ្នឹងមួយទៅរឿងមួយទៀតដែលគេយកទៅលក់នៅក្នុងទូករាប់ឆ្នាំអត់បានឡើងគោកនឹកម៉ែពេកថ្វាយគុំមកសុំឲ្យកូនម៉ែជួយកូនកុំឲ្យគេមើលកូនឃើញលួចឡើងពីទូកមកបែបន់ឲ្យម៉ាស៊ីនកណូតគេខូចហើយស្រាប់តែបន់ហើយកណូតវាខូចមែនដល់វាខូចមែនគេអែបយកមកក្បែរគោកដើម្បីឲ្យជាងមកធ្វើនោះណាហើយលួចចោះពីលើទូកមកហ្នឹងសឹកតែកភ្លើងគេភ្ជង់ចាំបាញ់ប៉ុន្តែគេមើលគាត់អត់ឃើញគាត់ឡើងជីទូកឆ្លងមកមកដល់ស្រុកខ្មែរយកអាត្មាទៅបន់និយាយរឿងនឹងប្រាប់គាត់ថាគាត់នៅស្រុកគេនៅលើទូកគាត់ស្ដាប់តាអាត្មាទេសនាដល់ទៅវាដូចរឿងគាត់នឹងគាត់មកតាមរយតលឃើញយកទៅគាត់និយាយរឿងប្រាប់វិញអញ្ចឹងមែនយំមកគ្នាកូនខ្មែរយើងមួយធ្វើការនៅស្រុកអាមេរិកអាមន្ទីរបញ្ចកោតមន្ទីរប៉ុងតាហ្គូនដែលប្រហែលឆ្នាំមុនយន្តហោះបុកនោះណាកូនខ្មែរនឹងគាត់តែងតែមកស្រុកខ្មែរយកអីវ៉ាន់មកជូនចាស់ទុំធ្វើបន់ធ្វើទៀនដឹងគុណម៉ែរហូតគាត់ធ្វើការនៅកន្លែងនោះដល់ឡាថ្ងៃស្លាប់ថ្ងៃគេបុកនឹងមុនថ្ងៃនឹងប្រហែលថ្ងៃគាត់អបសក់ចង់មកស្រុកខ្មែរមិនដឹងជាកើតរោគអីចេះតែអបសក់ចង់ឲ្យមកស្រុកខ្មែរគាត់សុំច្បាប់គេមកស្រុកខ្មែរមកដល់គាត់មកផុតទៅគេបុកវិញនឹងស្លាប់អស់ប្រហែល100នាក់គាត់នៅរស់ម្ដងហើយញោមមើលកែណាកម្មវាជួយថែអាសាអញ្ចឹងជួនកាលយើងក៏ដឹងខ្លួនទៅណាមកណាគេស្លាប់លន់យើងចេះតែរស់អញ្ចឹងនៅប្រទេសចិនមួយនោះអ្នកដឹងគុណឪពុកម្ដាយអង្គុយត្រេះអាក្របគ្រីលេងក្នុងផ្ទះចាស់មួយត្រាប់តែក្របឃ្លីលោតចុះពីដៃលមៀលទៅមុខគាត់ចេះតែដេញចាប់ចាប់វាមិនដល់ចេះតែលមៀលគាត់ដេញរត់តលទៅផុតផ្ទះអាផ្ទះនឹងបាក់ត្រឹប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 បើកុំតែក្របឃ្លីនោះគាត់ចេញនឹងគាត់ស្លាប់បាត់ញោមឃើញណាហើយអាត្មាតែងទៅសូត្រមន្តឲ្យទាហានមួយគាត់រៀបទៅទាហានគាត់និមន្តប្រសងសូត្រមន្តសង្ឃទានគេគាត់រៀបទៅបំពេញបេសកកម្មគាត់និមន្តប្រសងទៅសូត្រមន្តសង្ឃទានអ្នកខ្លះនិមន្តទាំងប្រសងឲ្យសង្ឃនៅក្នុងមយុបគាត់ប្រគិនភេសជ្ជៈព្រលឹមឡើងគាត់ថ្វាយអង្គមលាហើយមិនបានគាត់ធ្វើអញ្ចឹងគាត់មានជំនឿពេលដែលទៅទៅហ៊ានគ្នាមកក្រុមអញ្ចឹងទៅអ្នកដែលគេមិនដឹងគុណម៉ែមិនដឹងគុណឪនោះណាដើរជាមួយគេនោះទៅស្រាប់តែសុំតែកេះអត់ប្រៃធ្លាក់តែកេះមកព្រោះក្នុងស្មៅនឹងរមិនឃើញអាអ្នកដែលគេអត់មានធម៌កតញ្ញូគេមិនសូវគិតបន់គិតបាបគេមិននៅចាំឯងទៅមុនណារកអីរកទៅដើរទៅមុនបាត់ពី3នាក់គាត់នៅទៅវែករមម្នាក់ឯងអ្នកដើរពី3នាក់នោះទៅជន់មានផ្ទុះក្រាំងស្លាប់បាត់អស់លីងបានគាត់រត់តែកេះនឹងឃើញគេបំបែកអញ្ចឹងមនុស្សនេះមិនទាន់ត្រូវស្លាប់ទេវតាជួយបំបែកជួយការពាររហូតប៉ុន្តែយើងអត់ដឹងខ្លួនម្ល៉ោះហើយអ្នកដែលមានធម៌កតញ្ញូនេះទៅណាក៏សុខទៅណាក៏ចម្រើនបានជាយើងធៀបប្រៀបមើលនៅក្នុងរឿងនិទានជាដកឲ្យតែអ្នកមានធម៌កតញ្ញូគឺបានអញ្ចឹងមែនបាននិទានពីរឿងបរោះម្នាក់ធ្វើដំណើរដើរកាត់វាលខ្សាច់ហើយសំដៅទៅសមុទ្រស្រាប់តែគាត់អស់ស្លាហូបគាត់ចូលចិត្តហូបស្លានៅពេលអស់ស្លាហូបគាត់ស្ងួតកគាត់ក៏ដើរទៅមុខលែងចង់រួចគាត់ឃើញបរោះម្នាក់មានស្លាគាត់សុំគេថាអ្នកឲ្យមានស្លាទេខ្ញុំសុំមួយចំណិតមកបរោះនោះថាខ្ញុំមានមួយចំណិតហ្នឹងអញ្ចឹងខ្ញុំចែកឲ្យមួយចំណិតហ្នឹងទៅចុះណែយកទៅបៀមអីនោះបានបៀមស្លាហ្នឹងទៅមានទឹកមាត់ធ្វើដំណើររួចមកមុខទៀតដល់មកដល់សមុទ្រឡើងជីសពៅទៅជាមួយគ្នាប្រហែលជា6 7យប់នៅក្នុងសមុទ្រហ្នឹងញោមស្រាប់តែមានគ្រោះឧបទ្ទវហេតុខ្យល់ព្យុះលិចសពៅស្រាប់តែគាត់ហែលទៅមនុស្សស្លាប់ឡើងព្រោងព្រាតអ្នកហែលនេះគាត់អ្នកសុំស្លាគេហ្នឹងគាត់ហែលទៅស្រាប់តែឃើញបរោះដែលឲ្យស្លាគាត់ហែលដៃទៅទេហើយគាត់មានប្រទះក្តារតោងគាត់នឹកឃើញគុណផ្លែតគាត់ថាកាលអញអត់គាត់នេះឲ្យស្លាអញមួយចំណិតឥឡូវអញសងគុណគាត់នឹងធ្វើម៉េចមានប្រទះក្តារមួយហ្នឹងឲ្យគាត់តោងវិញអញហែលដៃទៅទេក្រំតែប៉ុណ្ណឹងណាញោមឲ្យទៅហើយស្រាប់តែសន្លប់បាត់មកវើចឹងទៅដឹងខ្លួនឡើងមិននៅលើគោកអាទាំងអស់គ្នាហើយស្រាប់ប្រសួរគ្នាហើយអ្នកឯងមិនក៏មកដល់ហ្នឹងខ្ញុំមិនដឹងទេឲ្យតែក្តារទៅអ្នកឯងខ្ញុំសន្លប់លែងដឹងខ្លួនទៅស្រាប់តែដឹងខ្លួនបើកភ្នែកមកនៅមាត់ទឹកអញ្ចឹងទៅមកនៅឆ្នេរខ្សាច់អញ្ចឹងទៅឯនេះក៏មិនដឹងឯនោះក៏មិនដឹងសួរគ្នាចុះឡើងខ្ញុំក៏មិនដឹងដែរស្រាប់តែមកដល់ហ្នឹងស្រាប់តែចេញទេវតាថែរក្សាសមុទ្រមកមកផ្លែតអើបង្ហាញមុខមកប្រាប់ថាណែអ្នកទាំងពីរខ្ញុំអ្នកជួយយកអ្នកឯងមកអ្នកនេះណាគ្រាន់តែស្លាមួយចំណិតក៏ដឹងគុណគេហ៊ានឲ្យក្តារទៅគេតោងសុខចិត្តហែដៃទៅទេខ្ញុំអាណិតណាខ្ញុំត្រូវតែថែរក្សាពួកអ្នកឯងជាអ្នកដឹងគុណឯអ្នកនេះមានចិត្តល្អ
ពេលធ្វើដំណើរផ្លូវឆ្ងាយឃើញគេមានទុក្ខលំបាកសូម្បីតែស្លាមួយចំណិតក៏ហ៊ានលះបង់ជួយដែរអញ្ចឹងអ្នកទាំងពីរសឹកតែជាមនុស្សគួរទេវតាថែអាសាខ្ញុំជាទេវតានៅនឹងសមុទ្រនេះខ្ញុំមិនរំលងអ្នកទេខ្ញុំនឹងអ្នកនឹងជួយអ្នកឲ្យបានសុខចម្រើនគ្រាន់តែប៉ុណ្ណឹងបាត់រូបទៅវិញទៅបានអ្នកទាំងពីរនឹកឃើញថាអូអញហើយកុំតែបានធ្វើសេចក្តីល្អអញ្ចឹងបានរស់អញ្ចឹងគេស្លាប់អស់ហើយលីងហើយគាត់ក៏រស់ត្រឡប់មកដល់ផ្ទះវិញមកបាននឹកឃើញថាឧបការៈគុណដែលកូនចៅបានដឹងធ្វើក្នុងថ្ងៃនេះជាការប្របីណាញោមណាបើយើងមានកម្មមានពៀពីមុនមកធ្លាប់សម្លក់ធ្លាប់សម្លឹងម៉ែឪធ្លាប់ពូលពាកមិនព្រោះមិនពិសាមិនល្អមានកម្មពៀអីបែបណាយើងបានធ្វើអញ្ចឹងឯងហើយសំនាងហើយម៉ែឪក៏អត់ទោសឲ្យយើងយើងក៏រួចខ្លួនលែងជាប់កម្មពៀទៅជាខ្ញុំពង្រើគេទៅជាគោកបីតម្រៃសេះអូសអទេសឲ្យគេទៅជានរកប្រែតអីអត់ទេអញ្ចឹងយើងបានសុំខមាទោសធ្វើបន់តាន់ខែភ្លឺម៉ែឪនៅរស់មាត់នៅចហមពងកនៅឈរដៃនៅត្រទទួលកាន់កាតយើងធ្វើអញ្ចឹងគាត់អត់ទោសឲ្យយើងយើងរួចកម្មពៀណាញោមសំបីសងគុណមនុស្សក៏រួចទាដែរប៉ុន្តែចំពោះគ្រួសារដែលមិនទាន់បានធ្វើនោះមិនវិញគិតឯហើយដែរគ្រួសារគេហ្នឹងគេបានធ្វើហើយអាចគ្រួសារអ្នកមិនទាន់បានធ្វើគួរតែគិតដែរទាន់មាត់នៅចំហំពងកនៅឈរដៃនៅត្រទទួលកាន់កើតកំចាំតគាត់ចាស់ចាស់បន្តិចទៅស្រាប់តគាត់ដួលព្រុសស្លាប់បាត់ខកខ្លួនណាដោយប៉ះសកុមារពីសម័យបុរាណអញ្ចឹងម៉ែឪនៅរស់ទាហូបនេះមិនបានហូបនោះមិនបានខ្លួនឯងធ្វើបាបម៉ែឪរត់ចោលម៉ែឪដល់លពិននឹកឃើញចង់ធ្វើល្អមកចាំម៉ែឪវិញមិនទាន់បានប្រមាណថ្ងៃម៉ែឪស្លាប់ចោលបានយំខកខ្លួនផ្ដាំផ្ញើដល់អ្នកនៅខាងក្រោយបើមានម៉ែមានឪកុំធ្វើប្រហែសពីព្រោះម៉ែឪនេះជាព្រះបើយើងធ្វើឲ្យម៉ែឪបានសុបាយរីករាយដល់ឲ្យយើងមានកូនក៏កូនយើងធ្វើឲ្យសុបាយដូចគ្នាដែរបើយើងធ្វើឲ្យម៉ែឪទឹកភ្នែកដល់ឲ្យយើងមានកូនក៏គង់តែទឹកភ្នែកដោយសារកូនដែរបានជាញោមញាតធ្វើក្នុងថ្ងៃនេះហើយមានបច្ច័យ4មានចម្រើនបជនបច្ច័យ4ក៏វានៅក្នុងចម្រើនបជនដែរដើម្បីឲ្យម៉ែឪបានអាយុវែងនឹងកូនចៅធ្វើបន់ចម្រើនបជនណាញោមទី1ម៉ែឪផ្ទាល់នឹងមានធម៌គោរពនឹងខ្លួនបើយើងចេះគោរពបានអាយុវែងដោយព្រះអង្គសម្ដែងក្នុងអភិវាទនៈសីលេសនិច្ចវុទ្ធាបច្ច័យណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខังពលាំងអាយុវែងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់បុគ្គលណាដែលចេះគោរពណោះហើយមួយទៀតកូនចៅចង់ឲ្យឪពុកម្ដាយរស់រៀនបានជីវិតវែងធ្វើឲ្យគាត់សប្បាយពីព្រោះឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ធေါ5យ៉ាងឲ្យគាត់អាយុវែងទី1សបាយការីធ្វើឲ្យម៉ែឪសប្បាយកុំអាលឆ្លោះទៅដើមកែគ្នាអីហើយកុំអាប្រចាំគ្នារឿងថែជំងឺអីធ្វើមិនឲ្យគាត់បានសប្បាយតែគាត់បានសប្បាយច្រើនចម្រើនអាយុប៉ុន្តែធម៌ទី2លោកទប់ស្កាត់វិញណាឲ្យសบายតាមក្មេងសบายតាមចាស់ហើយគាត់សบายតាមបែបចាស់សบายក្មេងក្មេងសบายនឹងធំបាស់សบายចាស់ចាស់សบายធ្វើបន់សบายក្មេងក្មេងសบายស្គាល់អាសាសบายចាស់ចាស់សบายស្ដាប់ធម៌អញ្ចឹងយើងផ្គាប់ផ្គុនធ្វើឲ្យម៉ែឪឲ្យបានសบายជាងយើងឲ្យគាត់មានពេលឱកាសធ្វើបន់ទានសบายរីករាយទៅអាហ្នឹងគាត់បានអាយុវែងធម៌ទី3បរិណតៈភោជិប្រយ័ត្នចំណីអាហារគាត់បឋាររបស់ណាវាមានតំណោះតោះដល់ជំងឺពុលអីកុំឲ្យគាត់ពិសាថែទាំដល់ចំណីអាហារធម៌ទី4កាលាចារីជាអ្នកឲ្យប្រព្រឹត្តតាមសមគួរគឺឲ្យគាត់សម្រាកមានពេលដេកដើរឆ្លងអង្គុយបើគាត់ងើបមិនរួចជួយគ្រាជួយបីជួយលើកគាត់ឲ្យផ្លាស់ទីហើយដូចកាលយើងពីក្មេងនៅតូចម៉ែឪលើកផ្ងាលើកផ្កាប់លើកបិឈរអញ្ចឹងដល់គាត់ចាស់យើងឲ្យគាត់មានការអិរិយាបថដើរគ្រប់ដូចបុរាណក្បួនពេទ្យគេថាឲ្យហាត់ប្រាណអញ្ចឹងណាហើយយើងជួយអញ្ចឹងទៅឯធម៌ទី5ព្រហ្មចារីឲ្យគាត់រក្សាសីល5ចាំសីល8ប្រព្រឹត្តនៅព្រហ្មចារ្យធម៌ទៅគាត់នឹងបានអាយុវែងដោយការប្រព្រឹត្តនេះឯយើងធ្វើបុណ្យចម្រើនបជនជូនគាត់នេះប្រកបទៅដោយកិច្ចកម្មវិធី3យ៉ាងទី1ជីវិតមហកម្មនៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកគាត់ជានិមិត្តរូបលៀងជំរះអំពើបាបផ្លិនឆ្អាតឆេះជានិមិត្តរូបកូនចៅបានសុំខមាទោសគាត់កុំឲ្យជាប់កម្មជាប់ពៀរហើយបានជានិមិត្តរូបនាំគាត់ឡើងឋានសួគ៌ឡើងលើបោះស្បុកស្រោចទឹកជូនគាត់ឲ្យគាត់បានភាពត្រជាក់ត្រជុំទី2អាយុវត្តនៈកិច្ចត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យគាត់បានស្ដាប់ឬគាត់បានស្ដាប់ព្រះបរិត្តធ្វើឲ្យគាត់មានអាយុវែងដោយពពុទ្ធិស័តកើតជាសត្វកងោកគេតាមពាក6ជំនាន់ស្ដាច់ពាក់មិនបានដោយសារកងោកចេះព្រះបរិត្តអាយុវែងណាព្រះអង្គកើតជាត្រីរស់រៀងភ្លៀងអស់ត្រីរស់ប្រងស្លាប់នឹកដល់ព្រះបរិត្តមេឃក៏ភ្លៀងធ្លាក់ទឹកមកទៀតត្រីរស់រស់អាយុតទៅទៀតហោព្រះអង្គកើតជាសត្វគ្រួចមេក៏មិននៅភ្លើងឆេះចិត្តដល់សបុកស្លាប់ក៏ទន់ជើងក៏ទន់ភ័យណាស់ភ័យពីសេចក្តីស្លាប់ក៏នឹកដល់ព្រះបរិត្តភ្លើងជុំវិញសបុកគ្រួចអលត់អស់គ្រួចនឹងក៏មានជីវិតរស់តទៅទៀតអញ្ចឹងបានចាស់ចាស់ចិត្តគូរូបយន់ដាក់រូបគ្រួចមួយនៅកដារយន់ដាក់លើតំបូលផ្ទះកុំឲ្យភ្លើងឆេះផ្ទះ
ហើយដូច្នេះហើយព្រះបរិទ្ធជាគ្រឿងថែរក្សាដោយអាយុវត្តនៈកុមារត្រូវទំនាយតែ7ថ្ងៃទៀតស្លាប់ហើយក៏ប៉ុន្តែដោយសារឪពុកនោះជឿតាមពាក្យព្រះទៅនិមន្តប្រសងមកចម្រើនព្រះបរិទ្ធថ្ងៃទី7អមនុស្សនោះវាប្រុងមកយកឃើញភិក្ខុសង្ឃឃើញប្រពុតឃើញគេខ្លាយជាកូនសិស្សព្រះហើយបានគេដកខ្លួនគេដោចាត់គេលែងយកទុកឲ្យគាត់រស់ចុះយ៉ាងណាមិញយើងអញ្ចឹងដែរបើម៉ែឪមានកម្មពៀជាមួយអរុគអរិយណតាខ្មោចព្រាយណាក៏ដោយពេលឃើញយើងប្រឡែងគាត់ឲ្យខ្លាយជាកូនសិស្សព្រះទទួលយកសរណៈគមទទួលយកសាលស្ដាប់ព្រះបរិទ្ធដូច្នេះគេដោចាត់គេលែងបៀតបៀនគេលែងយកជីវិតគាត់ធ្វើឲ្យគាត់បានអាយុវែងបានគេនិមន្តប្រសងមកចម្រើនព្រះបរិទ្ធឯករីមនុស្សឈឺចិត្តស្លាប់ក៏ជាដោយសារព្រះបរិទ្ធអញ្ចឹងដែរឯទី3អនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងធ្វើបុណ្យបច្ច័យ4ពីព្រោះបច្ច័យ4នេះជាទានឲ្យគេរស់ឲ្យគេរស់បានអានិសង្សនាំឲ្យជីវិតយើងរស់អនុបទានកិច្ចអនុបទានកម្មដូចយើងឃើញគេលង់ទឹកយើងជួយស្រង់គេថ្ងៃក្រោយយើងមានគ្រោះថ្នាក់មានគេជួយយើងយើងឃើញគេអត់បាយយើងឲ្យបាយគេហូបថ្ងៃក្រោយយើងមានភ័យអសន្នចេះតែមានគេជួយយើងឃើញគេឈឺយើងជួយព្យាបាលគេថ្ងៃក្រោយយើងមានទុកចេះតែមានគេជួយនឹងឲ្យបានជាយើងធ្វើបច្ច័យ4ក្នុងកម្មវិធីនេះមានបាយទឹកនំចំណីឲ្យយាយតាពិសាប្រគិនប្រសងអីចឹងទៅដើម្បីឲ្យជីវិតគេរស់ដូរជួសមកបានខ្លួនឯងអាយុវែងវិញហាឯចំណែកបុណ្យមួយទៀតញោមញាតបានធ្វើដាពិសដាដាពិសដាគឺនិមន្តប្រសងមកសូត្រអភិធម្ម7កម្ពីឲ្យម្ដាយឪពុកស្ដាប់ជាកិច្ចសងគុណប្រពុតសងគុណប្រមេតាព្រះអង្គឡើងទៅសម្ដែងអភិធម្ម7កម្ពីហ្នឹងកម្ពីវិភាំងកម្ពីធម្មសង្កណិកម្ពីវិភាំងធាតុកថាបកបលបញ្ញត្តិកថាវត្ថុយមកៈមហាប្រធានសម្ដែងឲ្យប្រមេតាស្ដាប់ដើម្បីជាកិច្ចសងគុណរួចយើងចឹងដែរចង់សងគុណម៉ែឪនាំគ្នាសម្ដែងអភិធម្មឲ្យគាត់ស្ដាប់ដល់តែយើងមិនចេះសម្ដែងបាននិមន្តប្រសងមកសូត្រអភិធម្មហ្នឹងឲ្យម្ដាយស្ដាប់ម្ដាយឪពុកបានស្ដាប់ទៅកូនចៅឈ្មោះថាសងគុណយកលំនាំតាមព្រះអញ្ចឹងហើយញោមមើលឃើញដែរសម្បិតសัตว์អង្កែបស្ដាប់អភិធម្មនឹងដោយគោរពនៅនគរចម្ប៉ាកំពុងប្រុសណាស់ស្រាប់តែគេយកអាឈើមកសពតខ្នងជាប់មិនហ៊ានស្រែកគេទល់លេងអញ្ចឹងក៏គេមិនដឹងថាអង្កែបផងខ្លួនឯងវាខ្លាចតែស្រែកទៅឮសំឡេងទៅគេរំខានគេផងខ្លួនឯងក៏មិនប្រុសផងចេះតែទ្រាំដល់ដាច់ខ្យល់ស្លាប់ទៅកើតជាមនុកៈទេវបុត្ររីឯបជាវទាំង500យោនោះវិញស្រែកជ្រៀវច្រាវលោក2អង្គលោកសោតអភិធម្មបជាវមេគេខាត់ថាណែស្ងាត់នឹងឲ្យស្ងៀមស្ដាប់លោកសោតធោះហើយវាមិនដឹងមានន័យថាម៉េចលឺតែធោះអះគោរពទៅធោះហើយយកស្ដាប់ទៅបជាវទាំង500ស្លាប់ទៅទៅកើតឋានសួគ៌ទាំងអស់ចុះមកវិញមកកើតជាមនុស្សតន់ជំនាន់ព្រះបជាវមេគេគឺព្រះសរីបុត្របានបួសទាំងអស់គ្នារៀនអភិធម្មមុនគេព្រះអង្គសម្ដែងឲ្យសរីបុត្របរៀនកូនសិស្សទាំង500ឥឡូវនៅពៀនអស់ហើយលីងយើងមើលឃើញដែរបានជាយើងឃើញថាអភិធម្មនឹងប្រកែណាស់បានបន់ច្រើនណាស់ណានាឈានជើងមកស្ដាប់ដោយគោរពមកជំហានបានបន់មកណន់នោះបើអញ្ចឹងបានគេនិមន្តប្រសងមកសូត្រឲ្យម៉ែឪយើងស្ដាប់យករំលងតាមព្រះអានឹងឲ្យពឹសស្ដាពលមេនោះបើយើងអាចឧទ្ទិសកុសលផលបន់ឲ្យបានដល់មេត្តាបិតាដែលស្លាប់ទៅក៏បានដែរដូចស្រីម្នាក់ស្រឡាញ់ប្តីណាស់ពីដើមមាន2នាក់ប្តីប្រពន្ធនឹងប្តីនឹងប្រុសប្រពន្ធនឹងស្រីណាញោមហើយស្រាប់តែប្តីទៅរកស៊ីបាត់ប្រពន្ធនឹងនឹកណាស់ដល់តែត្រឡប់មកវិញគេបដាគ្នាទៅងូតទឹកស្រះអាឡ័យទៅច្រៀងសាសងគ្នាប្តីនឹងថាអឺប្រពន្ធអញច្រៀងសម្លេងដូចហ៊ីងវិញស្រាប់តែដល់អញ្ចឹងទៅខ្យល់កស្លាប់ព្រោះទៅវាជាប់ហ៊ីងតែកើតជាកូនហ៊ីងទៅប្តីនោះហើយប្រពន្ធនឹងអាណិតប្តីអើយអាណិតចេះតែពិយមសោកស្ដាយប្តីទៅសួរព្រះអរិយបុគ្គលទាំងឡាយសួរថាប្តីខ្ញុំស្លាប់ទៅតើកើតអីណាលោកថានាងប្តីនាងស្លាប់ទៅកើតជាកូនហ៊ីងថាសំឡេងនាងព្រោះដូចហ៊ីងតែដល់ចឹងទៅក្រែងនាងមិនជឿតោះទៅមើលនាំនាងមកដល់មាត់ស្រះអាហ៊ីងនឹងវាលោតតោងខ្នងជើងប្រពន្ធវាបាននាងនឹងយំអាណិតហ៊ីងនឹងណាលោកមើលទំនាយដឹងលោកថានាងហ៊ីងនេះគ្នាអត់យូរទេគ្នានឹងស្លាប់ពីហ៊ីងនេះហើយបើនាងអាណិតប្តីនាងធ្វើបន់នឹងហើយអត់ទិសផលឲ្យទៅគេនឹងទទួលផលបន់នាងនឹងទៅចាប់កំណើតជាមនុស្សទេវតានាងត្រឡប់មកវិញដឹងធ្វើម៉េចតែញ៉ារំដាប់រៀបចំរំដាប់ពឹសស្ដាបាយបិនបាយបាត់ត្បូងក្រឹកក្រែងនិមន្តប្រសងមកសោតដាពឹសស្ដា7កពីហ្មងអត់ទិសផលទៅឲ្យប្តីប្តីស្លាប់ពីហ៊ីងនោះទទួលយកផលបន់ទៅកើតជាទេវបុត្រនៅក្នុងឋានសួគ៌ប្រពន្ធឯនេះកសាងបន់ច្រើនស្លាប់ទៅទៅកើតជាទេវធីតាទីជួបគ្នានៅឯឋានសួគ៌ឯនោះទៀតញឹមហ្នឹងណាបានជាយើងនឹងពឹសស្ដាក៏អាចអត់ទិសជូនមេត្តាបិតាតាមលំនាំនឹងដែរហើយនិយាយពីឆាកឆាកនឹងឯងវាមានន័យថាទាញយកឆាកនឹងគឺរាគេតិកញ្ញណੰឆន្ទេតិអេតេណតិជាឆាកកោឆាកនេះឯងសង្កត់កិលេសឲ្យត្រុតត្រោមទៅមកខណៈមកខណៈដើម្បីបាននៅបុណ្យកុសលច្រើនអ្នកធ្វើបុណ្យឆាកលោកសំដែងក្នុងសត្រាថា
មហង្សៈសម្បណ្ណោបរិបោដោយគោកបីតម្រៃសេះជ្រូកមន់ទៀលាអត់កណោសពើសបានអត់ខ្វះអញ្ចឹងមកបញ្ចអង្គៈសម្បណ្ណោដៃជើងមុខមាត់ភ្នែកត្រចៀកច្រមុះលែងខ្វាក់លែងខ្វិនលែងខ្វងលែងថ្លង់លែងកោរតនៈសម្បណ្ណោបរិបោដោយមាសពេជ្រកែវកងពិទូសូរកានដីធ្លីខណ្ឌពិធីធ្វើកុំឲ្យធ្វើខុសឲ្យតែនាំគ្នានមស្ការព្រះតនៈត្រៃឲ្យចម្រើនព្រះបរិត្តឲ្យស្ដាប់ធម៌ទេសនាឲ្យមានប្រគិនចង្ហាន់ប្រសងត្រឹមត្រូវតាមហត្ថបាសមានរបស់របរអីត្រូវវេត្រូវដាត្រឹមត្រូវតាមហត្ថបាសត្រឹមត្រូវតាមក្បួនហ្នឹងវាបានបុណ្យកុសលដូចតែគ្នាទេសំខាន់បំផុតគឺទឹកចិត្តមានធម៌កតញ្ញូចំពោះមាតាបិតាអញ្ចឹងណារឿងបុណ្យឆាកនេះបើសិនជាសម្ដែងពឹសស្ដាមួយម៉ោងមិនអស់ផងប៉ុន្តែអ្នកស្រុកនេះនិយមធ្វើឆាកស្រាប់ហើយអាត្មាក៏មិនបាច់សម្ដែងដែរចាំតែឆាកទៅមយុបនឹងដឹងស្មានមិនបានដឹងទេអឺដូច្នេះហើយមិនបាច់ចាំសម្ដែងតទៀតទេគ្រាន់តែរំលឹកថាទោះបីយើងធ្វើបែបណាក៏គោលបំណងមួយគឺដើម្បីឲ្យបានដល់មេត្តាបិតាអាចារ្យតែងតែហៅទេវតាពីព្រោះថាបានដល់អ្នកស្លាប់ទៅប្រកបដោយកិច្ច3ទី1យើងបានចូលប្រគិនផ្ទាល់គេហៅថាបូជនីយសម្បទាដល់បុគ្គលគួរបូជាឬក៏សង្ឃមេសុបតិតាជាទានតម្កល់នៅក្នុងសង្ឃទី2ម្ចាស់បុណ្យអ្នកឧទ្ទិសណាញោមអញ្ចឹងចូលមកប្រគិនខ្លួនឯងមហាត់មកចាំអាមឲ្យឧទ្ទិសហើយដល់តែយើងមិនចេះឧទ្ទិសហ្នឹងបានអាចារ្យនាំគ្នាបង្កើតបល័យវេគេវេមួយម៉ាត់គេឲ្យយើងថាតាមព្រោះអាចារ្យហ្នឹងព្រះមកថាគ្រូមកបង្រៀនយើងឲ្យដែលវាខុសត្រង់ណាត្រង់ដែលអាចារ្យវេខ្លងកូនចៅគ្មានពីណាថាតាមផងថាតែយាយតាមមកពីជើងពីត្បូងមកពីដើមកោះពីចុងកោះកូនចៅម្ចាស់បន្តគ្មានថាតាមផងអានោះគេហៅថាខុសណូបើអញ្ចឹងហើយបើយើងមិនចេះឧទ្ទិសយើងថាតាមអាចារ្យហើយដល់អង្គទី3អ្នកស្លាប់មកទទួលបេតានាអនុមោទនេអ្នកស្លាប់មកទទួលហើយចុះបើអ្នកស្លាប់នឹងមិនដឹងបានអាចារ្យរៀបវេនឹងហៅទេវតាមកគ្រប់កន្លែងទាំងអស់ហើយដល់លវេចប់ហើយអាចារ្យសូត្រយ៉ាងកិញអ៊ីមនីយាទេវតាទេវាគាត់ធ្វើអនុវេទយងបើអ្នកស្លាប់នឹងមិនដឹងអាចារ្យផ្ដាំផ្ញើបុណ្យនឹងតាមទេវតាផ្ដល់តំណែងតាមទេវតាបានទេវតានាំតំណែងនឹងទៅប្រាប់ដល់បុព្វការីជននោះហើយពាក្យនឹងមាននៅក្នុងសត្រាសពសូត្រនឹងឯអាត្មាចេះពីកោះកំពង់ត្រង់មកតាស្រុកនឹងសបោពាក្យក្នុងសត្រាសត្វប្រសូតនិយាយពីហៅទេវតាមានប្រយោជន៍ចឹងទេវតាដឹងថាម៉ែឪយើងទៅនៅឯណាស្លាប់ទៅនៅឯណាបើដូច្នេះអាចារ្យគ្រប់វត្តតែងទៅហៅទេវតាមុនវេមកទាំងអស់ហ៎ហើយមកបែបទៀតញោមញាតពុទ្ធបរិស័ទដើម្បីឧទ្ទិសទៅបានត្រូវឆ្លងកាត់ធម៌4ទី1គឺទេសចរិតាគេឲ្យម្ចាស់បុណ្យនឹងស្លៀកពាក់ឲ្យស្អាតស្រួលបួលចូលមកសមាទានសិលអីចឹងឯតើបានជារៀបវេគេឲ្យសមាទានសិលបានដល់ត្រឡប់មើលមាត់ឃើញតែយាយតាពីជើងពីត្បូងអ្នកសមាធិសាលកូនចៅអង្គុយតែថ្មឹងអានឹងហើយដែលវាខុសកូនចៅអត់ថាតាមផងដោយគេយល់ថាគេនៅក្មេងមិនទាន់ថ្វាយខ្លួនមិនទាន់សមាធិសាលនាំថាទៅដាច់សាលរដ្ឋបាលមែនទេញោមសាលនេះបាន1ម៉ោងឬ2ម៉ោងគ្រាន់តែជាងអត់សោះម្យ៉ាងយើងអត់សាលអត់មានទម្ងន់ឧទ្ទិសឲ្យមេដាបៃដាបានទេតើយើងមានសាលបានជាមុននឹងវាគេឲ្យយើងសមាធិសាលហើយបើថាល្ងាចនឹងដាច់វិញអើវាដាច់វិញវាមិនទាន់ល្ងាចឯណាសមាទានសិលហើយនៅអង្គុយមុខនឹងគេមិនទាន់ឲ្យឡើងទៅណាសិលទាំង5នៅពេញអាទាំងអស់គ្មានទាន់ដាច់អីមួយទេចូលប្រគិនពេលនឹងបានបំពេញល្អរមងញោមអញ្ចឹងបានគេរៀបវេគេឲ្យសមាទានសិលនោះអញ្ចឹងកូនចៅសមាទានតាមផងហើយទី2មានគ្រឿងបរិក្ខាទី3តាំងចិត្តចំពោះដល់មេដាបៃដាហើយទី4បានប្រគិនផ្ទាល់ដៃអានឹងបានឧទ្ទិសទៅបានដូចយើងដាក់លុយក្នុងវិញផ្ញើឲ្យអ្នកនៅឆ្ងាយអញ្ចឹងណាហើយបើយើងអត់តន់បានដាក់ទៅផងហើយផ្ញើអីទៅបានតរដាក់ក្នុងវិញហើយបានយើងប្រាប់លេខកូដអីចឹងប្រសងដូចវិញហើយញោមញាតដូចអ្នកដាក់លុយក្នុងវិញហើយញោមដឹងលេខកូដបានញោមប្រាប់លេខកូដទៅគេដូចឧទ្ទិសដែរឧទ្ទិសនឹងប្រាប់លេខកូដក្នុងបើយើងមិនឧទ្ទិសគេមិនទទួលបានទេដូច្នេះហើយយើងឧទ្ទិសផងបានអញ្ចឹងប៉ុននឹងបានទាំងពីរហើយញោមមេត្តាបៃតានៅរស់ក៏ចប់មេត្តាបៃតាដែលស្លាប់ទៅក៏យើងធ្វើត្រឹមត្រូវបើដូច្នេះហើយបុណ្យកុសលសូមឧទ្ទិសចែកចាយផ្សាយជូនដល់បព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទួតយទួតតាលេយលាដែលបាក់បែកចែកឋានទៅឲ្យទទួលអត្ថមនុញ្ញផលសោយសម្បត្តិទឹកតាមប្រាថ្នាឯញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសព្រោះលោកមេត្តាបៃតាដែលកំពុងទៅរស់រៀនមានជីវិតនៅណែព្រោះឧបាសកមួងលាច់ឧបាសិកាសុយណៃយេឧបាសកតលសៀងឧបាសិកាមួនតឹកក៏ដែលនៅរស់រៀនមានជីវិតនៅឡើយហ្នឹងក៏សូមឲ្យបានបជននមាទីឃាយុនឹងឲ្យបានវែងឆ្ងាយហើយកុំឲ្យងវិញវាន់អីឲ្យសោះញោមណាហើយកូនចៅទាំងអស់ក៏ឲ្យរស់ទទួលទានចេះតែមានចេះតែបានកើតការវិលគុំតិចតិចកុំឲ្យស្គាល់អាពាកថាក្រលំបាកតោកយកវេទនាកំភៀកំសត់ព្រាត់ប្រាសនារីចាក់ចោលបងប្អូនកូនចៅញាតិផៅសន្តានព្រៀងលៀនឡើយ
ឯពុទ្ធបរិស័ទទាំងអស់ទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកធំបាសទាំងក្មេងទាំងចាស់តន្ត្រីពិណពិធនិតកងស្គរត្រោចបៃឈ្មោះខំអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លុំអ្នកកោតអ្នកជួយតបជួយតែងជួយចាត់ចែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់ពេងចិត្តបន្លែផ្លែឈើជួយដាំជួយថ្នល់ថ្លុកបងប្រហុកអំបិលបិជែងទាំងចាស់ទាំងក្មេងជាវិជ្ជាវិជ្ជាអ្នកខ្វល់ខ្វាយរត់តុកបំរើភឿបំរើប្រសងក្នុងកម្មវិធីបន់លោកអាចារ្យរៀបចំទៀនធូបបាយសីប្រៃមលូស្លាអាសនៈថ្វាយប្រសងព្រះអង្គក្នុងកម្មវិធីបន់សន្តិសុខសណ្ដាប់ធ្នាប់សូមឲ្យបានសុខឲ្យបានចម្រុងចម្រើននិងភ្ញៀវកិត្តិយសពុទ្ធបរិស័ទទាំងអស់ប្រាថ្នាប្រយោជន៍ណាពណ៍ណាសូមឲ្យបានសម្រេចសូមកុំឲ្យមានជំងឺឈឺអពាធអាយុឲ្យបានវែងប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងសន្មតថាចប់អេវ៉ាំង